ស្រីជនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះប្រមុខអង្គការសហប្រជាជាតិលោកអាន់តូនីយ៉ូ-គូទេរេសបានធ្វើដំណើរទស្សនកិច្ចទៅដល់ប្រទេសអ៊ីរ៉ាក់ជាលើកដំបូងក្នុងរយៈពេល6ឆ្នាំមកនេះដើម្បីបង្ហាញពីសាមគ្គីភាពបន្ទាប់ពីមានវិបត្តិនយោបាយនៅក្នុងប្រទេសប្រមុខអង្គការសហប្រជាជាតិហៅកាត់ថា UN លោកអាន់តូនីយ៉ូ-គូទេរេសបានទៅដល់ប្រទេសអ៊ីរ៉ាក់នៅថ្ងៃអង្គារសប្តាហ៍នេះដែលជាដំណើរទស្សនកិច្ចលើកដំបូងក្នុងរយៈពេល6ឆ្នាំមកនេះដើម្បីបង្ហាញពីសាមគ្គីភាពបន្ទាប់ពីមានវិបត្តិនយោបាយក្នុងប្រទេសនេះបយងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី1ខែមីនាឆ្នាំ2023លោក គូទេរេសបាននិយាយថាលោកចង់បង្ហាញពីសាមគ្គីភាពជាមួយប្រជាជននិងស្ថាប័នប្រជាធិបតេយ្យនៃប្រទេសអ៊ីរ៉ាក់រួមទាំងសាមគ្គីភាពដែលគូបញ្ជាក់ពីការបដិញ្ញាចិត្តទាំងស្រុងរបស់ UN ក្នុងការគាំទ្រការបង្រួបបង្រួមនៃគ្រប់ភាគីពាក់ព័ន្ធក្នុងប្រទេសអ៊ីរ៉ាក់លោក គូទេរេសបានបន្ថែមថាលោកក៏ចង់បង្ហាញពីទំនុកចិត្តរបស់លោកលើប្រជាជនអ៊ីរ៉ាក់ថានឹងអាចយកឈ្នះលើការលំបាករួមទាំងបញ្ហាប្រឈមដែលពួកគេនៅតែជួបប្រទះតាមរយៈកិច្ចសន្ទនាដោយបើកចំហនិងយោគយល់គូបញ្ជាក់ថាដំណើរទស្សនកិច្ចលើកចុងក្រោយនៅប្រទេសអ៊ីរ៉ាក់របស់លោក គូទេរេសបានធ្វើឡើងកាលពីឆ្នាំ2017កំឡុងពេលស្ថិតនៅក្នុងទីក្រុងបាដាតលោក គូទេរេសក្រុងជួបជាមួយប្រធានាធិបតីលោក Mohammed Zaire Al-Sudani ក៏ដូចជាអ្នកតំណាងក្រុមសិទ្ធិស្ត្រីនិងយុវជនហើយនៅថ្ងៃប្រហស្សសប្តាហ៍នេះលោក គូទេរេសនឹងទៅទស្សនាជំរំជនភៀសខ្លួនដែលនៅភាគខាងជើងនៃប្រទេសមុនពេលទៅទីក្រុង Ebris ដើម្បីជួបជាមួយតំណាងក្រុមជនជាតិខឺតក្នុងតំបន់នៃប្រទេសអ៊ីរ៉ាក់